ចាខ្ញុំឈ្មោះគ្រីស្ទីណាលីខ្ញុំដល់ទៅគ្រីស្ទីណាលីចាខ្ញុំមកថ្ងៃនេះមានការសំខាន់ពីព្រោះសហភាសង្គមខ្មែរយើងបានប្រជុំនៅថ្ងៃនេះដើម្បីរៀបចំកម្មវិធីសម្រាប់ប្រជាជនខ្មែរយើងនៅទីក្រុងឡុងបិកនៅកម្មវិធីដង្ហែក្បួនដង្ហែ ដំណើរនឹងយ៉ាងណាហើយជាពិសេសមានចិត្តរំភើបពីព្រោះដឹងថាឆ្នាំនេះយើងនឹងមានក្បួនដង្ហែនៅទីក្រុងឡុងបិកម្ដងទៀតដែរចាចាខ្ញុំគិតថាកម្មវិធីនេះពិសេសហើយសំខាន់មែនទែនចំពោះខ្ញុំហើយចំពោះរូបប្រជាជនខ្មែរយើងផងដែរពីព្រោះយើងបានភៀសខ្លួនមកនៅប្រទេសគេហើយជាពិសេសរស់នៅទីក្រុងឡុងបិក ដែលមានប្រជាជនខ្មែរយើងច្រើនបានមកនៅហើយបានរួបថាជាទីលំនៅហើយជាដូចជាមាតុភូមិរបស់យើងផងដែរពីព្រោះយើងបាននឹកពីស្រុកខ្មែរយើងកម្ពុជាប៉ុន្តែនៅកាលៈទេសៈនេះយើងបានមករស់នៅក្នុងទីក្រុងឡុងបិកហើយយើងពេលបន់នឹងមួយៗឃើញប្រជាជនខ្មែរយើងមកចេញមកពីផ្ទះទីលំនៅមកដង្ហែឈរតាមផ្លូវដើម្បីមើលថាមានក្បួនអ្វីដែលនឹងដង្ហែមិនតែប៉ុណ្ណោះយើងមកដើម្បីជួបជុំគ្នាដែលជា ដែលជាជនខ្មែរដែលយើងមកពីស្រុកខ្មែរហើយយើងមកនៅក្នុងទីកន្លែងនេះហើយយើងឃើញគ្នាអញ្ចឹងយើងមានចិត្តសប្បាយដូចថាយើងនៅស្រុកខ្មែរអញ្ចឹងដែរចាអូមកមានញឹកណាស់ខ្ញុំថតធ្វើការនៅឡុងបិចប៉ុន្តែឥឡូវនេះខ្ញុំនៅបាននៅធ្វើការនៅ Orange County ហើយគឺថាពេលវេលាអត់មានទេប៉ុន្តែដោយសារការនេះសំខាន់ចំពោះប្រជាជនខ្មែរចំពោះខ្ញុំជារស់ខ្មែរម្នាក់ដូចថាខ្ញុំអត់ដឹងនិយាយថាพลิกខ្មែរខ្លះ ខ្មែរនារីខ្មែរមរុខហើយមានកូន4ហើយវាចង់ឲ្យកូនខ្ញុំស្គាល់នៅប្រពៃណីខ្មែរហើយដូច្នេះហើយខ្ញុំបានមកដើម្បីលះបង់ពេលវេលាដែលសំខាន់ហើយអត់សូវមានអីជួយ ខ្ញុំ នៅចូលឆ្នាំខ្មែរដូចធ្លាប់ធ្វើឆ្នាំមុនដែរហើយមានចិត្តសប្បាយពីនៅកម្ពុជាជាងយើងមកទាំងក្មេងទាំងចាស់គ្រប់វ័យដែលមកដើម្បីអបអរសាទរបងនួយបានអរឡារឹកចោលគុណចាខ្ញុំអត់មានបានទទួលថវិកាអីទេ if anything ដល់ខ្មែរនិយាយថាមិនតែប៉ុណ្ណោះមានន័យថាអត់មានទទួលប្រាក់កាសអីទេ មានតែមកជួយតាំងពីកម្លាំងកាយហើយពួកយើងខ្ញុំខ្លះក៏មានដាក់ថវិកាជូនទៅសភាសង្គមដើម្បីឲ្យបងប្អូនខ្មែរយើងមានកម្មវិធីនេះអាចធ្វើកើតឡើងហើយដូចជាលោកប្រធានសភាសង្គមខ្មែរមុនអឺអឺកម្មការជំនួយដតមនោរមណាត់គាត់បានខំលះបង់កម្មវិធីកម្លាំងកាយគាត់ដើម្បីកម្មវិធីនេះបានជោគជ័យហើយដូចជាលោកប៉សិន លោកធូនីហើយស្ទីវជាដើមគេទាំងអស់គ្នាលះបង់កម្មពេលវេលារបស់គេខ្លាយកម្លាំងកាយទាំងអស់គ្នាដើម្បីជួយឲ្យមានកម្មវិធីនេះបន្តខ្ញុំដឹងថាឆ្នាំណាប្រហែលឆ្នាំមុនពេសិនខ្ញុំអ្នកជំងឺខ្ញុំបានសួរខ្ញុំថាតើមានកម្មវិធីដង្ហែអត់ហើយគេបានមានចិត្តព្រួយបារម្ភថាសែតស្ងើចស្ងើចចិត្តតែអត់មានកម្មវិធីឆ្នាំមួយពីព្រោះពួកយើងទាំងអស់គ្នាដែលជាប្រជាជនខ្មែរជឿជាក់ឃើញក្បួនដង្ហែ parade new year parade that we honor តែយើងមានមោទនភាពជាខ្មែរហើយយើងអាចធ្វើការទាំងនោះដល់ល្អនៅទីក្រុងឡុងបិកហើយដូច្នេះបានខ្ញុំមកហើយអត់មានទទួលប្រកាសអីទេដូចខ្ញុំថាចឹងមកដើម្បីជួយបំរើសង្គមខ្មែរយើងចាលោកខ្ញុំចង់ជូនដំណឹងដល់ប្រជាជនខ្មែរយើងគឺថាថ្ងៃធ្វើ parade ក្បួនដង្ហែគឺនៅអានាហាតាមផ្លូវអានាហាពីផ្លូវរេមិនជូនអាផារ៉លជូនអាផារ៉លរហូតដល់មកការ្ទើផាកគឺធ្វើនៅថ្ងៃអាទិត្យទី12 here we go new year parade គឺថ្ងៃទី12 នៅវេលាម៉ោង 10 ទៅម៉ោង 12 ហើយនឹងធ្វើ Eldorado Park Celebration ដែលយើងនឹងអបអរសាទរនៅ Park នៅគឺនៅថ្ងៃសៅរ៍ទី 25 វេលាម៉ោង 9 ដល់ម៉ោង 5 ដូច្នេះខ្ញុំសង្ឃឹមថាបងប្អូននឹងបានជួយមករួមរងក្នុងកម្មវិធីទាំងពីរនឹងហើយ ដើម្បីអបអរសាទរមកឲ្យយើងមានមោទនភាពដែលជាប្រជាជនខ្មែរហើយយើងជួបជុំគ្នានៅថ្ងៃដ៏ល្អពិសេសនោះដើម្បីនឹងអបអរសាទរមានអំណរហើយរីករាយជាមួយគ្នាចា៎ខ្ញុំសូមអរគុណ